ថ្ងៃនេះមកដល់បងប្អូនទាំងអស់គ្នាមកដល់លេងនៅទីក្រុងស៊ីអរ៉ូរ៉តវ៉ាស៊ីនតោនហើយក៏ឆ្លៀតណែនាំប្រាប់បងប្អូនបន្តិចនេះបងប្អូនឃើញហ្នឹងកន្លែងនេះគឺជាកាហ្វេ ហើយពួកកន្លែងហ្នឹងគឺជាកន្លែងទី1បង្អស់ដែលគេបង្កើតកាហ្វេ Starbucks ហើយបន្តមកបានគេលក់ហ្វ្រេនឆាយទៅបន្តទូទាំងពិភពលោកបងប្អូនទាំងអស់គ្នាយាយចំទៅកន្លែងណាក៏មានដែរប៉ុន្តែអ្វីដែលសំខាន់ខ្ញុំ surprise ដែលស្ពឹកអស់ហើយហើយនេះគឺជាបង្រិតជាមួយម៉ាក់មីងចាអរគុណមែនតើគាត់ច្នៃពេលវេលាដល់មានតម្លៃចានាំពួកយើងដើរលេងថតរូបទុកជាអនុស្សាវរីយ៍អីចឹងព្រោះម៉ាក់មីងគាត់ឈឺជើងចាគាត់ឈឺជើងខំដើរមកមួយពួកយើងដើម្បីអីយ៉ានេះកន្លែងនេះហើយគឺជាកត្រកវល់យាយចំទៅអង់គ្លេសគេឈ្មោះគេនឹងស្អីទេបងប្អូនអើយចូលសឺ៊ចខ្លួនឯងទៅ ព្រោះថាអ្នកអធិប្បាយនេះវាមិនសូវចេះអង់គ្លេសអីចឹងណាគ្រាន់តែប្រាប់ថាម្ដងកន្លែងនេះគឺស្អាតបងប្អូនអើយថតរូបមកក៏ស្អាតហើយបន្ទាប់ពីយើងមកថតរូបកន្លែងហ្នឹងហើយអូខ្ញុំមកបានដាក់រូបថតថាລະបៀបយើងថតវាមិនចឹងគឺយើងដើរត្រឡប់មកវិញនេះគឺជាដើរតាមអាគារបស់គេនេះគឺជាស្គរកៅស៊ូបងប្អូនអើយយាយចំទៅស្រុកគេនេះស្អីក៏មានដែរអាគារចាស់ចាស់គេហ្នឹងគ្រាន់តែគេទៅពីស្គរកៅស៊ូយកមកដាក់ម្នាក់មួយម្នាក់ពីរ
ងដើរលេងតាមដងផ្លូវអីតិចតួចនិយាយទៅវីដេអូនេះអខ្ញុំថតយូរហើយតាំងពីប៉ុន្តែខ្ញុំអត់មានពេលកាត់ខ្ញុំអត់មានពេលថតព្រោះពីមួយរត់ទៅមួយរត់រវល់រហូតបងប្អូននៅពេលដែលទៅនេះគឺពេលហ្នឹងគឺពេលគេងហ្មងនិយាយចំនេះគឺជាកន្លែងនេះគឺជាកន្លែងភ្លើងកាលហ្នឹងគេអត់តន់គេដូចថាគេឆ្លងឆ្នាំថ្មីថ្មីហ៎បងប្អូនអញ្ចឹងគេនិយាយបើកភ្លើងស្អាតអញ្ចឹងប៉ុន្តែឥឡូវមកដល់ពេលនេះខ្ញុំមិនដឹងថាគេនៅមានភ្លើងអញ្ចឹងទៀតអត់ទេអូខេវីដេអូមានតែប៉ុណ្្នឹងទេកុំភ្លេចជួយ like ជួយ share វីដេអូមួយនេះផងណានេះគឺជា account Facebook នេះគឺជា page នេះគឺជា Instagram នេះគឺជា channel YouTube នេះគឺជា account TikTok អរគុណជម្រាបលាបាយបាយ